កៃដេកនាំមកជូនទស្សនាដោយបាក់ដឹកនេះទៅអើកាបាក់កាសូវ៉ាហ្វ្រីមានជាស្កល 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានបងបដៅបងភេរាបានហើយមិនបាច់មកបដៅខ្ញុំទេខ្ញុំធ្វើអីស្រេចតែខ្ញុំនេះសំអាតចាំមិញតាំងពីដើមមកចៃមិនដែលមកបារម្ភពីខ្ញុំទេហើយឥឡូវនេះចៃមកបារម្ភពីខ្ញុំធ្វើអីខ្ញុំគ្មានអ្នកស្រឡាញ់ទេបន្តដោយតាមយថាកម្មរបស់ខ្ញុំទៅចុះតែបងគិតពីអឯងណាឯងដូចជាប្អូនប្រុសរបស់បងអញ្ចឹងខ្ញុំមិនត្រូវការទេខ្ញុំមិនមែនប្អូនចៃទេទុកពេលខ្ញុំនៅម្នាក់ឯងមិនតែបានទេបានហើយសម្អាតបាត់មាត់ទៅកុំមកលុកមាត់ជាមួយនឹងខ្ញុំនេះគឺជារឿងខ្ញុំជាមួយចៃទេលោកជោគជ័យហើយលោកដឹងទេហេតុអីបានជាខ្ញុំចេញពីផ្ទះមកពីខ្ញុំនេះឈឺចាប់ពេកសំអាតមិនក៏ឯងនិយាយអញ្ចឹងឯងនៅក្មេងណាស់ណាខ្ញុំនៅក្មេងសម្រាប់ចៃមើលឃើញខ្ញុំនៅក្មេងចនិចចៃមានយល់ដល់អារម្មណ៍ខ្ញុំទេចៃយល់ទេឈប់ទៅអូនឈប់ឈួតឈួនអញ្ចឹងទៅណាដឹងហេបាត់ឯងគឺបងបារម្ភណាប្អូនត្រូវទប់អារម្មណ៍សិនទៅសម្អាតយើងត្រូវតែត្រឡប់ទៅផ្ទះវិញសិនទៅប្អូនដើរលេងប្រេះផ្ដាសបែបនេះវាមិនល្អទេមានរឿងអ្វីយើងត្រូវដោះស្រាយគ្នាសិនទៅដូចពីចាស់លោកពូលមែនពុតអ្វីពុតបានតែបើឲ្យកែសណ្ដានមនុស្សគឺពិតជាមិនងាយមែនតើខ្ញុំគួរតែផ្ញើវាសនាក្រុមហ៊ុននេះទៅគេទៀតដែរឬក៏អត់ប៉ាមិនចង់បែងចែកទេប៉ុន្តែឯងបានបង្ខំឲ្យប៉ាបែងចែកទៅហើយសាស្អីគេនៅលើតុកលោកស្រាប់ហាញ់តែនេះអូនចង់លីឈប់ហេនេះអូនធ្វើលីឬក៏ធ្វើមែនហ្នឹងជាលោកគិតថាខ្ញុំឆ្លាញ់លោកដោយសារតែលោកមានតម្លៃធំទ្រព្យសម្បត្តិច្រើន
តែថ្ងៃនេះខ្ញុំសូមបញ្ជាក់ប្រាប់លោកថាលោកគិតខុសហើយបាទជ្រុលជាលោកមិនអាចតម្លៃខ្ញុំទៅហើយខ្ញុំសុកចិត្តខាត់បងខ្ញុំនឹងចេញពីលោកជប់សិនហេបងអូនទៅប៉ានឹងដកតំណែងរបស់បងហើយនេះអូនចង់ទៅណាបងមិនឲ្យអូនទៅទេបងមិនឲ្យទៅទេបងមិនឲ្យទៅទេចាំបានអីទៀតលោកចាំបានខ្លួនខ្ញុំហើយឥឡូវលោកបានអស់ហើយតើសប្បាយចិត្តហើយតើនៅចាំបានអីទៀតពេលនេះលោកជួចចាញ់អស់ហើយតើតើបងស្រឡាញ់អូនហើយស្រឡាញ់ខ្លាំងទៀតផងបងមិនឲ្យអូនទៅណាទេបងមិនឲ្យទៅទេបងមិនឲ្យទៅទេលែងខ្ញុំលែងខ្ញុំទៅគុំទៅចៅបងអីបងស្រឡាញ់អូនគុំទៅចៅបងអីបងស្រឡាញ់អូនខ្ញុំទៅដើម្បីឲ្យលោកមានឱកាសរកលេខាថ្មីមួយទៀតហើយលោកនៅបានខ្លួនរបស់គេខ្ញុំស្លុតប៉ុណ្ណឹងហើយលោកនៅតែមិនពេញចិត្តទៀតខ្ញុំត្រូវតែចេញពីទីនេះឲ្យបានសុបចិនឈប់សិនកុំទៅអូនកុំទៅអូននាងស្មានតែនាងអត់ចាស់ណាទៅហេកុំទៅយកដល់ប៉ាខ្ញុំទេកុំអីខ្ញុំធាក់នាងចោលតាំងពីបានខ្លួនមកម្ល៉េះចាំមើលលោកប្រឈមមុខនឹងលោកណាដេតយ៉ាងម៉េចទីលោកកៃដេតមិនប្រណីអូនប្រុសសម្លាញ់តែពេលនេះបងណៃណា